បាទទស្សនិកជនជាទីមេត្រីផលិតផលមីជាតិបានបង្ហាញអំពីការបដូររូបរាងថ្មីកាន់តែស្រស់ស្អាតកាន់តែរឹងមាំជាមួយនឹងការរចនាភាពដ៏ស្រស់ស្អាតទាក់ទាញជាមួយនឹងសម្បកកេសដ៏រឹងមាំដែលដាក់ចរាចរលើទីផ្សារប្រទេសកម្ពុជាចាប់ពីឆ្នាំ2021នេះតទៅក្រុមហ៊ុន One More Manufacturing ដែលជាក្រុមហ៊ុនផលិតមីជាតិបានសម្ពោធដាក់ឲ្យប្រើប្រាស់កេសថ្មីនៃផលិតផលមីជាតិដែលត្រូវបានរចនាយ៉ាងពិសេសហើយត្រូវបានដាក់ឲ្យចរាចរណ៍នៅក្នុងទីផ្សារប្រទេសកម្ពុជាចាប់ពីថ្ងៃទី1មករា2021នេះតទៅកេសថ្មីមីជាតិត្រូវបានរចនាដោយភាពស្រស់ស្អាតតាក់ទាញជាមួយនឹងសម្បកកេសរឹងមាំដែលអាចជាថារក្សាសភាពដើមគុណភាពនិងធានាបាននូវភាពថ្មីស្រស់នៃផលិតផលដែលធ្វើឲ្យគេហៅថារសជាតិកាន់តែប្រសើរកេសថ្មីនេះត្រូវបានផលិតឡើងដោយវត្ថុធាតុដើមមានគុណភាពខ្ពស់ក្នុងរូបរាងតូចជាងមុនដែលមាន24កញ្ចប់និងបង្កជាភាពងាយស្រួលក្នុងការកាន់និងរក្សាទុកលោកហុងសវណ្ណប្រធានផ្នែកទីផ្សារនៃក្រុមហ៊ុន One More Manufacturing បានឲ្យដឹងថាដែលមើលឃើញអំពីភាពសំខាន់នៃការវិខ្ចប់មីជាតិបានបដូររូបរាងកេសថ្មីដើម្បីបំពេញតម្រូវការនិងភាពងាយស្រួលនៅក្នុងការប្រើប្រាស់ដល់ប្រជាជនកម្ពុជាកេសថ្មីនៃមីជាតិបានផ្លាស់ប្ដូរទៅជាពណ៌ការ៉ុតដែលជាពណ៌តំណាងផលិតផលមីជាតិហើយលក្ខណៈសម្គាល់របស់រសជាតិនីមួយៗគឺពណ៌តំណាងរូបកញ្ចប់ផលិតផលនិងអក្សរបញ្ជាក់អំពីរសជាតិនីមួយៗនៅលើកញ្ចប់ស្រាប់បាទលោកជំទាវជឹងសុគន្ធាវីនាយិកាក្រុមហ៊ុន One More Manufacturing បានឥដឹងថាចាប់តាំងពីថ្ងៃដែលយើងបង្កើតមីជាតិមកយើងបានបដិញ្ញាបន្តបង្កើននៅគំនិតច្នៃប្រឌិតដើម្បីនាំមកនៅជូនដល់បងប្អូនជនរូបជាតិនៅអ្វីដែលថ្មីនិងប្រសើរបំផុតស្របតាមការវិវត្តនៃបច្ចេកវិទ្យាថ្មីថ្មីហើយជាស្ដែងឆ្នាំថ្មីនេះមីជាតិបាននាំមកនៅសម្បកវិខ្ចប់ថ្មីរចនាឡើងដើម្បីភាពស្រស់ស្អាតនិងមានភាពទាក់ទាញជាសម្បកកែដែលមានគុណភាពខ្ពស់និងមានប្រសិទ្ធភាពនៅក្នុងការការពារគុណភាពផលិតផលបានកាន់តែប្រសើររក្សាបាននៅសភាពដើមភាពស្រស់ថ្មីនិងរសជាតិឲ្យកាន់តែល្អខ្ចោះផលិតផលមីជាតិជាប្រភេទមីកញ្ចប់ឆ្អិនស្រាប់ផលិតឡើងមានការត្រួតពិនិត្យត្រឹមត្រូវស្របតាមស្តង់ដារអន្តរជាតិដោយប្រើប្រាស់ម៉ាស៊ីននិងបច្ចេកវិទ្យាទំនើបចុងក្រោយពីប្រទេសជប៉ុនមីជាតិត្រូវបានទទួលស្គាល់ដោយក្រសួងសុខាភិបាលនិងស្ថាប័នពាក់ព័ន្ធនានានៃព្រះរាជាណាចក្រកម្ពុជាហើយជាងនេះទៀតមីជាតិក៏ត្រូវបានទទួលស្គាល់និងត្រូវបានដាក់ឲ្យបញ្ចូលជាសមាជិកនៃសមាគមមីកញ្ចប់ស្អិនស្រាប់ពិភពលោកនៃប្រទេសជប៉ុនដែលតំណាងឲ្យប្រទេសកម្ពុជាតែមួយគត់នាពេលបច្ចុប្បន្ននេះ